ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងវិលជួបគ្នាសាជាថ្មីម្ដងទៀតតកតងជាមួយនឹងការបង្រៀនគណិតវិទ្យាលោកគ្រូបានបង្រៀនមេរៀនថ្នាក់ទី12ដល់មេរៀនមួយដែលនិយាយអំពីសិក្សាអធិភាពនិងសង្គ្រាមអានុគមដែលដល់ចំណុចមួយដែលនិយាយអំពីការរកដែនកំណត់នៃអានុគមបាទថ្ងៃនេះយើងនឹងធ្វើការសិក្សាបន្តទៀតតកតងជាមួយនឹងការសិក្សាទិសដៅអធិភាពនិងសង្គ្រាមត្រង់ចំណុចដែនកំណត់នៃអានុគម exponential បាទចឹងវាជាវីដេអូទី2ដែលបន្តពីវីដេអូខាងមុនគឺនិយាយអំពីការរកដែននៃអានុគម exponential នេះឥឡូវយើងកុំឲ្យខាត់ពេកយើងបន្តទៅលើការសិក្សាអធិភាពនិងសង្គ្រាមនៃអានុគមបន្តទៀតថ្ងៃនេះលោកគ្រូមានលំហាត់ចំនួន8ដើម្បីធ្វើការសិក្សាទាំងអស់គ្នាគេឲ្យយើងរកដែនកំណត់នៃអានុគម exponential ខាងក្រោមបាទអញ្ចឹងលំហាត់ទី1គឺលំហាត់ញដែលជាលំហាត់បន្តពីវីដេអូមុនញគឺ nh ស្មើនឹង x បូកឲ្យ1ដកឲ្យ3 e សគុណ x នៅលើ1បូក e សគុណ x លំហាត់ដ nh ស្មើនឹង x ដក2បូកឲ្យ2ក៏តាឲ្យ x ដក1នៅលើ e សគុណ x បូក3លំហាត់ថ nh ស្មើនឹង x បូក1ដកឲ្យ2បូកឲ្យ3 e សគុណ x នៅលើ e សគុណ x ដក1លំហាត់ដគឺ nh ស្មើជាមួយនឹង1ដកឲ្យ x បូកឲ្យ2បូកឲ្យ3 e សគុណ x នៅលើ2 e សគុណ x ដក4លំហាត់ថ nh ស្មើជាមួយនឹង 2x ដកឲ្យ2បូក 3e សគុណ x នៅលើ3ដក e សគុណ x លំហាត់ណ nh ស្មើជាមួយនឹង x បូកឲ្យ 3e សគុណ 2x នៅលើ e សគុណ 2x ដក2លំហាត់ត nh ស្មើនឹង5បូកឲ្យ 3e សគុណដក 2x នៅលើ 2e សគុណដក 2x ដក4ដក x ចេញលំហាត់ថ nh ស្មើនឹង 2e សគុណ x បូក 3e សគុណដក 2x នៅលើ e សគុណ 2x ដកឲ្យ e សគុណដក 2x បាទវាជាលំហាត់ដែលមានទម្រង់ប្រហាក់ប្រហែលគ្នាដែលមានលក្ខណៈជាទម្រង់សាច់ទានបែប expo អញ្ចឹងដើម្បីកុំឲ្យខាត់ពេលយើងឆ្លងទៅដល់លំហាត់ញមុនគេចម្លើយរកដែនកំណត់នៃអានុគម exponential ខាងក្រោមលំហាត់ញគឺ nh ស្មើជាមួយនឹងx បូកឲ្យ1ដកឲ្យ 3e សគុណ x នៅលើ1បូក e សគុណ xទម្រង់លំហាត់នេះគឺបងប្អូនប្លែកមើលថាវាមានទម្រង់បែបជាពហុធាតុមកណាត់ហើយនឹងបែបសន្និធានមកណាត់សន្និធាននេះមានទម្រង់1បូក e សគុណ x នៅភាគបែងអញ្ចឹងដើម្បីឲ្យដែនបងប្អូនត្រូវដឹងថាអានុគមសន្និធានទោះបីជាប្រភេទបែប expo ក៏ដោយនៅតែឲ្យភាគបែងគ្រប់0ដដែលអញ្ចឹងភាគបែងរបស់យើងគឺ1បូក e សគុណ x អញ្ចឹងត្រូវទាមទារទី1ឯមានន័យខណៈពេលដែល1បូក e សគុណ x ហ្នឹងទាមទារខុសពី0ដោយឡែកបងប្អូនដឹងថា1បូក e សគុណ x គឺជាកន្សោមដែលដូចម្ដេចយើងដឹងថា e សគុណ x គឺជាកន្សោមមួយដែលធំជាង0គ្រួចរបស់ r អញ្ចឹងបញ្ជាក់ថានៅពេលដែលបងប្អូនបូកថែមមួយទៀតតើកន្សោមនេះខុសពី0ហើយឬនៅអញ្ចឹងយើងដឹងថាដោយសារតែ e សគុណ x គឺជាកន្សោមដែលធំជាង0គ្រួចរបស់ r នៅពេលដែលបងប្អូនយក1បូក e សគុណ x ទៀតគឺយើងនឹងទទួលបានកន្សោមនេះធំជាង0គ្រួចរបស់ r ដូចគ្នាអញ្ចឹងអ្វីដែលនៅទីនេះអបអារម្មណ៍ដោយសារតែយើងខ្លាចកន្សោមនឹងស្មើ0ឥឡូវបើសិនជា1បូក e សគុណ x ធំជាង0ទៅហើយបញ្ជាក់ថាអានុគមនេះគឺមានន័យចំពោះគ្រប់ចំនួនពិត x នាំឲ្យយើងទីបានដែនកំណត់ d ស្មើ r តែម្ដងបាទនេះគឺជាការរកដែនកំណត់នៃអានុគមញដែលបងប្អូនមិនមានការពិបាកទេដោយសារតែអ្វីដែលសំខាន់គឺបងប្អូនត្រូវដឹងថាប្រភេទអានុគមសន្និធានបែប expo នេះគឺទម្រង់ភាគបែងរបស់វាគឺជាកន្សោមមួយដែលខុសពី0គ្រប់ x របស់ r ទៅហើយអញ្ចឹងនាំយើងទីបានដែនកំណត់ d ស្មើ r ជាការស្រេចបាទឆ្លងដល់លំហាត់ថមួយទៀតដមួយទៀតគឺលំហាត់ nh ស្មើនឹង x ដកឲ្យ2បូកឲ្យ 2e សគុណ2x ដក2ក៏តែ x ដក1នៅលើ e សគុណ x បូក3បងប្អូនពិនិត្យមើលថាអានុគមញនៅអានុដនេះគឺមានលក្ខណៈប្លែកគ្នាបន្តិចត្រង់ថាមានទម្រង់ពហុធាតុវែងជាងមុននៅកន្សោមតួទី1ទី2ហើយកន្សោមនៅតែជាប្រភេទសន្និធានដដែលអញ្ចឹងនៅពេលដែលបងប្អូនឲ្យដែនគឺត្រូវទាមទារឲ្យភាគបែងគ្រប់0ដដែលអញ្ចឹងវាមានន័យតតែ e សគុណ x បូក3នឹងទាមទារធំជាង0ដោយសារតែវាមិនខុសពីអានុគមមុនទេមូលហេតុដោយសារតែ e សគុណ x បូក3គឺជាកន្សោមដែលធំជាង0របស់ r
nói tình bạn đang cầm nát để màนี่คือจิการรกได้กำนัดแนนกุ้มท่อได้เจียนกุ้มงี้บรรทอเปลี่ยนกุ้มโยมันจังตัวใบจีปนเคยสกุลในบกใบกระดอยก่อนเนื้อไตจีกันเศร้ามวยได้ทอมยังทรงเป็นบ่อยได้จังปนกูก็จะนำทาบาสันจีสกุลในบกใบกระดอยสกุลในบกปีกระดอยมวยบกสกุลในกระดอยปีบกสกุลในกระดอยเนื้อไตจีกันเศร้าได้ทอมยังทรงบาสันจีกันเศร้านี่จีกันเศร้าพอบกประสันบาวีจีกันเศร้าพอดอยืมมันเอาเวียทอมโซนกรุ๊ปไอ้บ่อยบานตีจังยืนจุบในลุงหัดต่อลุงหัดมือติดคือปนดังไงท่าและขณะใดยืนดังจมพูอันกุมทอนี่สมัยสกุลไอ้บุกใบคือจีกันเศร้าในทอมโซนกรุ๊ปบ่อยได้จังบานลูกครูอ่อยแดนกำนัดเดสมาดอจังทิศเดสมาได้ขมิ้นตำไรเอกหน้าในทัวร์วิสมาโซนหมดเลยจังได้ซาแต่ปลัวสกุลไอ้บกใบคือจึงกันซ้ำแต่ทำส่งปริบบ่อไปช่วงนั้นหัดมวยเจ็ดคือหัดทอไอ้เอ็กซ์มาจะมวยนั่งเอ็กบกมวยดอกอ้อยปีบกสกุลใบเอ็กในเลือสกุลไอ้ดอกมวยในเป้ได้ปนอ้อยแดนกับนัดบ่อเบี้ยคือปนเติมเป็นมือเพียบใบที่ได้แต่เพียบใบมีตำรงอย่างมันสกุลไอ้ดอกมวยคือจึงกันซ้ำได้มีนจีพอดอกตัวเป็นจังสมัยไอ้บกมวยในจีบหูเทียงบกนี้คือยังมันจะมาเอาเตะเดี๋ยวซาตายไปเอาเทียมเป็นในกลุ่มไอ้บ่อยปนตาได้ไล่อ่านกลุ่มสารเตียนใบเป็นสโปคือปนเถอเอาด้านกับนัดเพียบใบเถอเต็มเตี้ยเข้าไปโซนจีการสลายจังไอ้เมียนนี้ขณะไปได้สกุลไอ้ดอกมวยเต็มเตี้ยเข้าไปโซนเดี๋ยวซาตายกันซ้อมจีกันซ้อมพอดอกยังมันไอ้ดักไอ้โดยกันซ้อมพอบกโดยลงหัดมนเตจังได้ซาแต่สกุลไอ้ดอกมวยปนบองมวยต่อมปีปียังหนึ่งตีนบานที่เจียสกุลไอ้เข้าไปมวยนอมไอ้สกุลไอ้เข้าไปสกุลโซนปลัวทาสกุลโซนสมามวยจังปนไอ้โดสกุลโซนจุ่มโนตองตีตังเล็กมวยหรือก็มวยประโดได้เจียสกุลโซนตาเมียนไปย่อยไอ้นำไปดอสไลสมัยกายสปอนเซอร์ปนเติมเป็นนัดเมื่อเกินทาสกุลไอ้คือเมียนโกลยังเลยยังไม่อ่อยองตีปีเมนโกลดิกเนียดำใบทัวการดอสไลสมัยการนี้ปนเติมทัวไม่อ่อยเมนโกดิกเนียดำใบสบรูโกจาวยังซาแต่เอ็กคอปิโซนเตยังเอาไว้ได้ทัวอ่อยอันกุมนิกเมนนี้คือดำไรเอ็กมวยสมาโซนนั่งห้อยได้ทัวอ่อยอันกุมนิกเมนนี้บางปนจองปินัดหรือก็จองปิเจ้ปนแต่โยโซนมาโจตีตังนี่จังสกุลโซนสมามวยดอกมวยคือโซนจังมันจะท่าประเภทนี้อดในในไปได้เอ็กซ์มาโซนจังการในนี้ยังตีมันแรงกำนัดเดสมาดอกจังเทียโซนจีการสไลนี่คือจีการเอาแดนกำนัดแน่กลุ่มทอมายึงแล้วชลองโจดาลงหัดมวยติดลงหัดโดคือไอ้เอ็กซ์มาจะมวยหนึ่งมวยดอยเอ็กโบกเอาปีสกุลใบเอ็กใบสกุลเอ็กในเลอปีสกุลเอ็กดอกบุญในกล้องลงหัดนี่ก็มันคอปีลงหัดทอมันไหนในซาวิจิประเภทกันซ้อมแปะหุเทียมากันนัดให้หนึ่งกันซ้อมสั่นเตียนบาเอ็กซ์โปมวยกับนัดในเป้ได้ยังจูบแปะหุเทียปนมันจะไม่ควาเตะสมัยมวยดอกเอ็กนี้เอาไว้ได้สำคัญคือปนแต่เกิดแต่เลือเพียใบจังปีสกุลเอ็กดอกบุญในเป้ได้ยังเอาแดนคือเธอเอากันซ้อมปีสกุลเอ็กดอกบุญเตรียมเตี้ยเข้าไปโซนจังไอเมียนนี้ขณะเปได้ปีสกุลไอดอกบุญเตรียมเตี้ยเข้าไปโซนนอมันยังตีบานปีสกุลไอเข้าไปบุญจังเกตีบานด้านกำนัดสกุลไอเข้าไปปีนอมันไอเข้าไปลันปีด้านกำนัดนี้ยังอาจจะรบโดยซาตายสกุลไอสมารูปมนตูเตอร์มวยบ่สกุลไอสมาปนเตอร์เตี้ยเราไอได้ดักทานลันในเปได้นี้ตำรวจกูอัดบานจังโดยซาแต่นั่นจีจมูกวิจมีนคนปนไอตีนบานทาเอ็กซ์มาหนึ่งลันอย่างนั้นมันบ่สกุลเอ็กเข้าไปปีนอมเอ็กเข้าไปลันปีได้ในเปได้เอ็กนั่งทอมเชียงในเปได้ปีนั่นคือจีกันซ้อมในทอมเชียงโซนหรือก็จะเละในทอมโซนยังตีมันด้านกำนัดบ่เยอะคือไอตีมันทาด้านกำนัดเดสมาดอกจันทิดลันปีจีการสไลนี่คือจีการเอาแดนกำนัดในอันกุมโดปนเป็นนัดเมื่อคืนทา
ទោះបីជាប្រភេទ expo ក៏ដោយយើងត្រូវពិនិត្យមើលថាតើទម្រង់របស់វាជាអ្វីបើវាមានទម្រង់បែបជាលក្ខណៈសន្និទានគឺបងប្អូនត្រូវឲ្យភាគបែងរបស់វាត្រូវទាមទារខុសពីសូន្យការស្រេចហើយអ្វីដែលចងចាំមួយគឺបើសិនជាកន្សោមសេគុណ x បូកនឹងលេខណាមួយពេលនោះគឺជាកន្សោមដែលវិជ្ជមានជានិច្ចហើយប៉ុន្តែនៅពេលដែលសេគុណ x ដកកន្សោមណាដកលេខណាវិញកន្សោមនេះគឺជាកន្សោមដែលត្រូវសិក្សាគឺរកឬបានហើយចឹងដែនកំណត់គឺយើងអាស្រ័យលើទីតាំងភាគបែងរបស់យើងថាតើភាគបែងរបស់យើងមានទម្រង់បែបណាបែបលក្ខណៈជាផលបូកឬក៏លក្ខណៈជាផលដកចឹងបងប្អូនត្រូវសង្កេតតាមដានឲ្យវាច្បាស់តកតងជាមួយនឹងវាចឹងកុំឲ្យខាតពេលយើងឆ្លងដល់លំហាត់មួយទៀតគឺលំហាត់ថោ nx ស្មើនឹង 2x ដក 2 សេគុណដក 2 បូក 3 សេគុណ x នៅលើ3ដកឲ្យសេគុណ x ចឹងនៅពេលដែលបងប្អូនឲ្យដែនគឺត្រូវមើលប្រភេទវិញចឹងកន្សោម 2x ខាងមុខដែលជាពហុធាយើងមិនបាច់ខ្វល់ទេអ្វីដែលត្រូវឲ្យគឺឲ្យភាគបែង3ដកឲ្យសេគុណ x ទាមទារខុសពី0ចឹងឯមានន័យខណៈពេលដែល3ដកឲ្យសេគុណ x ខុសពី0នាំឲ្យយើងទាញបានដកសេគុណ x ខុសពីដក3សេគុណ x ខុសពី3នាំឲ្យ x ខុសពីលិន3ដោយអនុវត្តទៅតាមសេគុណ x ស្មើ a សាកមូល x ស្មើលិន a ដូចមិញចឹងយើងទាញបាន x ខុសពីលិន3ដែនកំណត់យើងត្រូវដាក់ d ស្មើ r ដកចេញធាតុលិន3មានន័យថាតម្លៃ x ស្មើនឹងលិន3គឺអត់បានយកទេនៅក្នុងការឲ្យដែននៃអង្គមនេះចឹងមានន័យថា d ស្មើ r ដកចេញធាតុលិន3គឺជាវៀងលិន3បើដាក់លិន3ធ្វើឲ្យវាអត់ន័យចឹងដែនកំណត់តាំងដល់អក្សរd ស្មើ r ដកចេញធាតុលិន3លំហាត់លំហាត់ណគឺ x nx ស្មើនឹង x បូកឲ្យ3សេគុណ 2x នៅលើសេគុណ 2x ដក2នៅពេលដែលបងប្អូនឲ្យដែនឯមានន័យខណៈពេលដែលសេគុណ 2x ដកឲ្យ2ទាមទារខុសពី0នាំឲ្យយើងទាញបានសេគុណ 2x ខុសពី2នៅពេលដែលបងប្អូនអនុវត្តគឺមិនខុសពីយកលក្ខណៈខាងលើមកនិយាយទេគឺយើងឃើញថាសេគុណ x ស្មើ a សាកមូល x ខុសពីលិន a សេគុណ 2x ខុសពី2នាំយើងទាញបាន x ខុសពីលិន2ដូចគ្នា2x ខុសពីលិន2នាំឲ្យ x ខុសពី1លើ2លិន2អញ្ចឹងនាំយើងទាញបានដាក់ថាលក្ខណៈនៃការឲ្យដែនហ្នឹងគឺបងប្អូនត្រូវពិនិត្យមើលហេតុអីបានជាយើងត្រូវពិនិត្យថាសេគុណ x ស្មើ a សាកមូល x ស្មើលិន a ដោយសារតែករណីទម្រង់សេគុណ 2x ខុសពី2នេះគឺមានទម្រង់បែបហ្នឹងអញ្ចឹងនៅពេលដែលបងប្អូនឲ្យដែនគឺបងប្អូនត្រូវពិនិត្យមើលថាតើអ្វីដែលត្រូវឲ្យដែននោះគឺឲ្យភាគបែងហើយភាគបែងបែបលក្ខណៈជាផលដកគឺយើងត្រូវពិនិត្យមើលបន្តទៀតអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងអាចទាញបានថាដែនកំណត់ d ស្មើ r ដកចេញធាតុលិន2លើ2ដែលលោកគ្រូដាក់ថា1លើ2លិន2នេះដូរដាក់ទៅលិន2លើ2វិញអញ្ចឹងនេះគឺជាការឲ្យដែនកំណត់នៃអង្គមណរបស់យើងឃើញថាការឲ្យដែននេះគឺមានលក្ខណៈស្រដៀងគ្នាទៅលើប្រមាណអង្គមនេះដែលបងប្អូនអាចយកជាគំរូបានក្នុងការដោះស្រាយនៅលំហាត់ដទៃទៀតដែលមានលក្ខណៈស្រដៀងគ្នាលំហាត់តគឺ nx ស្មើនឹង5បូកឲ្យ3សេគុណដក 2x នៅលើ2សេគុណដក 2x ដកឲ្យ4ដក x ចេញអញ្ចឹងនៅពេលដែលបងប្អូនទោះបីជាឃើញ x នៅក្រោយ x នៅមុខហើយប្រភេទបែបជាប្រភេទសន្និធានក៏ដោយបងប្អូនត្រូវឲ្យប្រភេទភាគបែងរបស់វាដដែលគឺត្រូវទាមទារភាគបែងវាត្រូវទាមទារខុសពី0មានន័យថាយើងឲ្យ2សេគុណដក 2x ដក4ទាមទារខុសពី0មានន័យថាឯមានន័យកាលណា2សេគុណដក 2x ដក4ខុសពី0យើងទាញបានករណីសេគុណ x ស្មើ a សាកមូល x ខុសពីលិន x ស្មើលិន a យើងទាញយក4មកអង្គទី2យើងទាញបានទៅជា 2x 2សេគុណដក 2x ខុសពី4នាំឲ្យយើងទាញបានសេគុណដក 2x ខុសពី2នាំឲ្យយើងទាញបានតទៀតដក 2x ខុសពីលិន2នោះយើងទាញបាន x ខុសពីដកលិន2លើ2នេះគឺជាដែនកំណត់ដែលយើងត្រូវដាក់គឺ d ស្មើ r ដកចេញធាតុដកលិន2លើ2ចេញគឺជាការឲ្យដែនកំណត់នៃអង្គមតជាអនុគមមួយដែលមានលក្ខណៈទាញច្រើនជាងអនុគមមុនបន្តិចឥឡូវយើងចូលដល់លំហាត់ថមួយទៀតគឺជាលំហាត់ចុងក្រោយនៅក្នុងវីដេអូនេះ
លំហាត់ថនេះគឺគេឲ្យ n(x) ស្មើនឹង e សកុន 2x បូកឲ្យ 3e សកុនដក 2x នៅលើ e សកុន 2x ដកឲ្យ e សកុនដក 2x អញ្ចឹងប្រភេទអានុគមនេះវាមានលក្ខណៈប្លែកបន្តិចដោយសារមានស្រេចគុណដកផងមានស្រេចគុណបូកផងតែអ្វីដែលมันអាចបងប្អូនមិនអាចកាត់ផ្ដាច់បាននោះគឺទោះបីជាបែបណាក៏ដោយក៏នៅតែអានុគមនេះនៅតែជាប្រភេទអានុគមសក្តិទៀតនៅដែរអញ្ចឹងអ្វីដែលត្រូវឲ្យដែរនោះគឺត្រូវឲ្យ 2e សកុន 2x ដកឲ្យ e សកុនដក 2x ទៀមទាខុសពី0ជាការស្រេចអញ្ចឹងយើងឲ្យ e សកុន 2x ដក e សកុនដក 2x ហ្នឹងទៀមទាខុសពី0យើងនឹងទាញបាន e សកុន 2x ខុសពី e សកុនដក 2x នៅពេលនេះគឺគោលវាដូចគ្នាករណីបើគោលដូចគ្នាបងប្អូនលុបសម្រួលគោលចោលយើងនឹងទាញបានថា 2x ខុសពីដក2នាំយទីបាន 4x ខុសពី0នាំ x ខុសពី0តទៀតអញ្ចឹងលោកគ្រូទាញយើងលឿនតិចនាំយើងទាញបានដែនកំណត់ d ស្មើ r ដកចេញធាតុ0ជាការស្រេចបាទអញ្ចឹងអ្វីដែលបងប្អូនត្រូវគិតគឺទោះបីជាទម្រង់បែបជាលក្ខណៈជាវិភាគក៏ដោយបែប expo ក៏ដោយគឺអ្វីដែលត្រូវឲ្យគឺឲ្យដែនកំណត់ភាគបែងទាមទារខុស0ជាការស្រេចបាទវាជាចំណុចចុងក្រោយនៃលំហាត់ដែលអនុវត្តទៅលើការរកដែនកំណត់នៃគុំ exponential លំហាត់ថបាទអញ្ចឹងជឿជាក់ថាលំហាត់ទាំងនេះគឺជាគំរូមួយដែលអាចឲ្យបងប្អូនចេះចាំទៅលើការដោះស្រាយលំហាត់ដែលមានលក្ខណៈស្រដៀងគ្នាអញ្ចឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណនៅចំពោះការចំណាយពេលដ៏មានតម្លៃដែលបងប្អូនតាមដានទស្សនាវីដេអូពីចំណុចចាប់ផ្ដើមរហូតដល់បញ្ចប់សង្ឃឹមថាបើបងប្អូនមានចម្ងល់សូមខមមិននៅខាងក្រោមវីដេអូលោកគ្រូនឹងរីករាយឆ្លើយតបជានិច្ចសូមជួយចុច like comment ហើយនិង share ម្នាក់មួយដើម្បីឲ្យអ្នកដទៃបានឃើញវីដេអូនេះផងដែរលោកគ្រូសូមអរគុណជាច្រើនចំពោះការគ្រប់គ្រងចំពោះបងប្អូនដែលស្រឡាញ់ចូលចិត្តទៅលើវីដេអូរបស់លោកគ្រូជាពិសេសសូមបងប្អូនកុំភ្លេចជួយចុច subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការបង្រៀនវិជ្ជារបស់លោកគ្រូផងដែរអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទ